គូនសូមអោនកាយក្រាបថ្វាយបង្គំអ្នកម្ដាយពីរំឪពុកថ្លៃថ្លាលោកមានគុណធ្ងន់លើកូនអង្ចាបីបាច់រាំងសាថែកូនយប់ថ្ងៃម៉ែបីបំបើបាញ់ចំចំណៃដោយចិត្តភាំងក្ដីរាំងសាកូនថ្លៃមកជ្រៀងបំពេលួងកូនចរណៃនឹងអ្នកម្ដាយថ្លៃយល់អង្រឹងផងពេលកូនស្រែកយំម៉ែយកហិតថាបីផ្ទប់អរាលួងកូនស្នែស្នងឲ្យកូនបាត់យំអត់បីមានមកថ្នាក់ថ្នមត្រកងគ្មានក្មៃកាពីកាលកូនកើតមានជុំលើរកគៀឈើស្កាត់នានានៅក្នុងកាយាលោកខំជាបានធ្ងន់ស្រាយ៉ាងណាដូខ្លាំងរាំងសាឲ្យតែកូនជាម៉ែអើបងហាត់បងកប់កូនណាឲ្យហើអំពូមីងមីឲ្យចេញគោរពចាំងទុំព្រឹទ្ធីសំពេងវនទីសុងភាពរៀបសាពុកម៉ែខិតខំធ្វើកិច្ចការងារតស៊ូប្រមោទ្របជាយកមកចិញ្ចឹមកូនស្ងួនពុំងាទុំក្ដៅរងាពុកម៉ែខំប្រឹងពីព្រួងតែចង់ឲ្យកូនបានរួមខំឡើងគ្រួសារដល់ម្លឹងឲ្យកូនទៅរៀននៅចំណេះដឹងឲ្យមានទីពឹងទៅអង្គណាគុតអោម៉ែអើម្ចឹងជីវិតនៃកូន
បត់ចិត្តបរិសុទ្ធស្រង់ក្លាសោភីអីលើពេលនិងរូកនិងណាអនសេងរៀងសាក្រាមសូមខាងមកដោយកាយវិជានឹងចិត្តផងណាសូមលោកអង្ភ័យគូនសូមបដញ្ញាថាខំធ្វើល្អតាមផ្លូវបវឲ្យអប្រប្រៃមិនឲ្យពុកម៉ាលំបាកព្រួយភ័យកូនលែងធ្វើអ្វីឲ្យខំទី